អូខេចេញពីក្បាលទឹកឥឡូវបានមកដល់កន្លែងទឹកឆាសួនសัตว์អូខេតោះចូលនៅកន្លែងនឹងបន្តដើរលេងតិចតាមមានអីខ្លះហ្នឹងហើយមើលមើលអានេះគឺខ្លាចវាហក់អីហ្នឹងណាស់ធ្វើកាប់ពីមុនអត់តាន់ពើហ្នឹងណាកញ្ញាមកមិនចាំខ្ញុំព្រោះខ្ញុំហ្មងអីភ្លឹបតើពើមិនហ៎ណានោះក្បាលតែតែទី2ទៀតអូយលៀប3ក្បាលណាស់តែវាតែហ្នឹងក៏បើនឹងកោបណោរើមកណោអូណាអញ្ចឹងណោគឺហាមាត់អូអានេះលើកងហ្នឹងស្មានទៅចូលអានេះលើកទៅទៅអូមកកុំមួយទៀតក្រពើអូកោណាកោហួរតែលើតាំងណោទេទីកន្លែងនោះណាមានអត់បាទដល់កោបាទអានេះស្អីគឺខ្លាក់មុំហ្នឹងមែនទេខ្លាក់មុំមើលខ្លាក់មុំមើលខ្លាក់មុំទៅយកអូនំមានទៀតវោវអីគេខ្លះតាមកអស់មកអូយមកហាងនេះមកមកហ្នឹងអូខេអាយបងប្អូនទាំងនេះអរគុណសម្រាប់ការទស្សនានៅវីដេអូនោះហើយជួយ Subscribe មួយជួយបណ្ដោះអរគុណខ្ញុំតើនឹងមានវីដេអូខ្លីៗទៀតអរគុណច្រើនបាទមានលើកទាំងនេះសុខសប្បាយបាទអរគុណអ
មកមកតែតាមកយកឯងទុំណាវិញបងអើយចិត្តព្រះចិត្តអើយបងអើយបងអើយតាណាឈ្មោះអីបងអើយធំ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 ហ្នឹងមណែម៉ែកំពេញម៉ែកំពេញ
អូខុងthank you.
ងប្អូននេះកពើចយចាកពើលោកឯលោកអ៊ូអ៊ូមកកពើបងកពើកាលអត់ទៅទៀតទេនេះគេហ៊ូអានេះបងឯងជាសัตว์ធំខ្លាលខិនអីទៅតោហើយបានគេដាក់ធងវាមមមមែនតែធងវាអូខាត់មុំអ่ะខាត់មុំទូមកធំមកហៅសម្លាញ់មកអូខេណាអូបាទអីនេះផងអីក្តាមនេះក្តាមនេះមកកោនេះហើយមកទៀតក្រោយក្រោយមកទៀតឆ្នាំទៀតអូបាទហើយអូអានេះអូតាកាលវិញអូខេបងឡើងទៅខាងសិនអរគុណសម្រាប់ការទស្សនាអូខេទៅមើលខាងឡបតអូខេអរគុណ